ជំរាបសួរក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាចឹងថ្ងៃនេះខ្ញុំមកធ្វើការបង្ហាញអំពីរបៀប install Ubuntu server នៅលើ VirtualBox ចឹងដំបូងយើងត្រូវធ្វើការបើក browser ដើម្បីទៅ download VirtualBox សិនចឹងខ្ញុំធ្វើការចូល browser ដោយ search VirtualBox ចឹងអានេះគឺជា link របស់ VirtualBox ហ្នឹងចាំខ្ញុំដាក់នៅក្នុងខាងក្រោម description នៃវីដេអូនេះឲ្យចឹងយើងធ្វើការចុចមកហើយយើងយកពាក្យថា download រួចហើយអានេះគឺជាសម្រាប់អ្នកប្រើ Windows អ្នកប្រើ Mac OS អីចឹងសម្រាប់ខ្ញុំគឺប្រើ Windows ចឹងខ្ញុំសូមធ្វើការចុចទៅលើ Windows រួចហើយចាំវា download នៅកន្លែងនេះចឹងដោយសាររបស់ខ្ញុំមានហើយចឹងខ្ញុំសូមខ្វែងបើអ្នកទាំងអស់គ្នាអត់ទាន់មានទេអ្នកទាំងអស់គ្នាសូមធ្វើការចុច down មកដោយសារតែខ្ញុំមានហើយបន្តមកទៀតសម្រាប់អ្នកដែលអត់ទាន់មាន Ubuntu server file image របស់វាទេអ្នកទាំងអស់គ្នាអាចចូលទៅ download ឲ្យហើយដែរមកចឹងអ្នកទាំងអស់គ្នា search Ubuntu download នេះមកវានឹងនេះចឹងមកដល់កន្លែងនេះអ្នកទាំងអស់គ្នាអាចធ្វើការចុច download បានដោយសារតែខ្ញុំមានរួចហើយចឹងខ្ញុំទៅចាប់ផ្ដើមធ្វើទៅលើ VirtualBox នឹងយកបងដោយសារខ្ញុំមាន file image រួចរាល់ហើយចឹងនេះគឺជា file ដែលខ្ញុំបាន install download ហ្នឹងចឹងខ្ញុំធ្វើការចុចទៅលើ VirtualBox ដើម្បី set up វាចឹងអ្នកនរគ្នាសូមធ្វើការចុចយកពាក្យថា yes មកសូមរងចាំវាមក plate ចឹងអ្នកនរគ្នាធ្វើការចុច next កន្លែងនេះយើងចុច accept មកដើម្បីបន្តទៅមុខទៀតកន្លែងនេះគឺជា default ទីតាំងរបស់វាអញ្ចឹងខ្ញុំអត់ត្រូវការដូរអីទេអញ្ចឹងខ្ញុំធ្វើការចុច next តមកយើងចុច yes មក yes ទៀតកន្លែងនេះយើងធ្វើការចុច next មករួចហើយយើង install វាហើយតមកយើងរងចាំវាមក plate មកដើម្បីឲ្យវា install អញ្ចឹងណាចឹងខ្ញុំសូមធ្វើការstop មក plate សិនដើម្បីឲ្យវា install អូខេឥឡូវវាបាន install រួចរាល់ហើយចឹងយើងចុចពាក្យថា finish មកបន្តមកយើងរងចាំវា plate ទៀតវានឹង load ចូល VirtualBox ហ្នឹងហើយអូខេយើងសូមព្រិចវាឲ្យធំមកបន្តមកយើងធ្វើការអានេះ information ដែលយើងអត់ទាន់មានអីចឹងវានឹង load មកចឹងដែលសម្ដៅថាម៉ាស៊ីនរបស់ខ្ញុំមួយនឹងអត់ទាន់បានប្រើការអីទេចឹងខ្ញុំធ្វើការចុច new មកចឹងកន្លែងនេះយើងដាក់VM name ចឹងអាកន្លែង VM name ហ្នឹងគឺជាកន្លែងដែលយើងសម្រាប់ដាក់ឈ្មោះសម្គាល់របស់ virtual machine របស់យើងហ្នឹងចឹងខ្ញុំធ្វើការដាក់ឈ្មោះរបស់ខ្ញុំមកហើយសម្រាប់កន្លែង VM folder នេះគឺជាកន្លែងទីតាំងដែលយើងរក្សាទុក virtual machine របស់យើងនឹងសម្រាប់អញ្ចឹងខ្ញុំឲ្យអ្នកទាំងអស់គ្នាគួរតែបង្កើត folder មួយមកដើម្បីដាក់ទីតាំងរបស់វាហ្នឹងអញ្ចឹងខ្ញុំចូលទៅរកទីតាំងដែលអ្នកទាំងអស់គ្នាអាចមើលបានខ្ញុំបានបង្កើត folder រួចរាល់ហើយអញ្ចឹងនេះអញ្ចឹងខ្ញុំជ្រើសរើសយកទីតាំងនេះដែលខ្ញុំរក្សាទុកនៅក្នុង 3D ហើយសម្រាប់ ISO image នេះយើង select ទៅរក file image របស់ Ubuntu server របស់យើងហ្នឹងចឹងខ្ញុំសូមធ្វើការទៅរកវាសិនចឹងនេះចឹងអានេះគឺជា file របស់ Ubuntu server ដែលខ្ញុំបាន download មុនហ្នឹងចឹងយើង open មកហើយបន្តមកកន្លែងនេះអ្នកនរគ្នាដោះគ្រាដើម្បី set up នៅកន្លែងផ្សេងនោះចឹងរួចហើយយើងចុច next មកកន្លែងនេះគឺជាកន្លែងដែលយើងកំណត់ទៅលើ memory CPU ហើយនិងទំហំ HDD របស់យើងអញ្ចឹងកន្លែងនេះខ្ញុំធ្វើការដាក់ចំនួន 4G អាហ្នឹងវាស៊ីសងទៅលើកុំព្យូទ័ររបស់អ្នកនរគ្នាដែរចឹងធ្វើការដាក់ 4G CPU ខ្ញុំដាក់ 4ហើយនឹង disk នេះខ្ញុំដាក់ចំនួន 300 200បានហើយបន្តមកយើងចុច next មកតមកយើងចុច finish មកព្រោះវារួចរាល់ហើយអូខេអញ្ចឹងអានេះគឺជា information ដែលយើងបាន set up មិញហ្នឹងអញ្ចឹងយើងធ្វើការចុចទៅលើ Ubuntu ឈ្មោះ server របស់យើងនេះមកតមកយើងធ្វើការចុច start ហើយបន្តមកវាទាមទារឲ្យអ្នកទាំងអស់គ្នារងចាំវាមក plate សិនដើម្បីឲ្យវាដើរពេញ
ចឹងខ្ញុំធ្វើការ stop វីដេអូប៉ុណ្ណឹងមួយ plate សិនដើម្បីឲ្យវាចាំវាសិនចឹងចឹងបន្ទាប់មកយើងគ្រាន់តែចុចenter មកហើយមកដល់កន្លែងនេះយើងដាក់អាចដាក់ធំមកស្រួលមើលយើងចុចenter ទៀតមកដល់កន្លែងនេះយើងចុច done enter កន្លែងនេះយើងអត់ត្រូវការទេយើង enter ទៀតមកកន្លែងនេះយើងចុច enter ដែរ done មកហើយកន្លែងនេះគឺជាកន្លែង address ចឹងយើងអត់មានទេចឹងខ្ញុំសូម skip ចុច done មកដល់កន្លែងនេះយើងចុចdone ទៀតមកហើយយើង arrow key ចុចក្រោមមួយមកដើម្បី continue វាបន្ទាប់មកកន្លែងនេះយើងអាចdeselect នៅកន្លែង align setup this as an LVM គ្រប់នេះបានដែលយើងចុច arrow key ទៅរកវាមកហើយបន្ទាប់មកយើងចុច space មកវានឹងដោះអានេះគ្រីហ្នឹងហើយបន្ទាប់មកយើង arrow key ចុចក្រោមដើម្បីទៅរកពាក្យតាន់ហ្នឹងបន្ទាប់មកយើង enter មកដល់កន្លែងនេះយើងតាន់ទៀតបន្ទាប់មកយើង arrow key ដើម្បី continue វាអូខេអញ្ចឹងកន្លែងនេះដែរគឺជាកន្លែងដែលយើងដាក់ឈ្មោះហើយនឹងឈ្មោះរបស់យើងហ្នឹងណាបន្ទាប់អញ្ចឹងខ្ញុំសូមធ្វើការដាក់ឈ្មោះរបស់ខ្ញុំLisa កន្លែងចឹងកន្លែងហ្នឹងដែរវាប្រកាន់អក្សរអ្នកទាំងអស់គ្នាអញ្ចឹងយើងធ្វើការដាក់អក្សរទូចមក Ubuntu ហើយ server name server name ខ្ញុំធ្វើការដាក់ឈ្មោះ Ubuntu server កន្លែង pick user name នេះខ្ញុំធ្វើដាក់ឈ្មោះខ្ញុំដែរ Lisa ហើយកន្លែង password នេះអ្នកទាំងអស់គ្នាទៀមទាឲ្យធ្វើការដាក់ចឹងកន្លែង confirm password នេះយើងដាក់ save password ឲ្យដូចដដែលមកបន្ទាប់មកយើង arrow key ទៅរកពាក្យ done អូខេបន្ទាប់មកយើង continue បន្ទាប់មកយើងចុច done មកដល់កន្លែងនេះយើងចុចarrow key រហូតមកដល់កន្លែង done ចឹងហើយបន្ទាប់មកយើង enter មកចឹងកន្លែងនេះយើងធ្វើការចាំវាមក plate សិនអូខេបន្ទាប់ពីយើងចាំវាមកស្ទុះបានហើយអញ្ចឹងវាមកដល់កន្លែងនេះវាមានន័យថាវាបញ្ជាក់ប្រាប់យើងថាការ install របស់យើងហ្នឹងគឺដល់ទីបញ្ចប់ហើយបានជោគជ័យហើយដូច្នេះយើងគ្រាន់តែរំកិល arrow key មករកកន្លែងreboot now នេះមកហើយតោះមកយើង enter មកហើយបន្ទាប់មកយើងធ្វើការចាំវាមក plate អូខេអញ្ចឹងពេលវាចេញ file បែបនេះពណ៌ក្រហមបែបនេះយើងមិនភ័យទេមិនព្រួយបារម្ភពីវាទេដោយសារតែអាហ្នឹងវាគ្រាន់តែវាតម្រូវឲ្យយើងនឹង remove នៅ installation file អីចឹងទេអញ្ចឹងយើងមិនភ័យទេយើងគ្រាន់តែចុច enter ទៅបានហើយអញ្ចឹងវាធ្វើការបើកយើងចាំវាមក plate សិនមកមកដល់កន្លែងនេះគឺជា Ubuntu server login ដែលយើងបានដាក់ឈ្មោះuser name ក៏ដូចជា password ដែលយើងបានបញ្ចូលនៅខាងលើមុនហ្នឹងអញ្ចឹងខ្ញុំបានដាក់ឈ្មោះ Lisa អញ្ចឹងបន្ទាប់មកខ្ញុំគ្រាន់តែ enter និងដាក់ password ដែលយើងបានដាក់បាញ់មិញហ្នឹងខ្ញុំអញ្ចឹង password ខ្ញុំ1 2 3អញ្ចឹងកន្លែងដាក់ password នេះដែរគឺនៅពេលដែលអ្នកបញ្ចូលវាអត់ចេញទេតែយើងគ្រាន់តែយើងបញ្ចូល password ឲ្យបានត្រឹមត្រូវដូចតែយើងបានធ្វើមកហើយយើងគ្រាន់តែ enter មកបានហើយអញ្ចឹងនេះអញ្ចឹងពេលវាចេញចេះមានន័យថាវា login ចូលហើយអញ្ចឹងដើម្បីតេស្តមើលថាវាពិតជា login ចូលមែនអត់ចាំមើលខ្ញុំនឹងសួរវា who am I បើសិនជាវាអញ្ចឹងនេះវាចេញឈ្មោះ Lisa អញ្ចឹងមានន័យថាវាស្គាល់ហើយអញ្ចឹងខ្ញុំទៅធ្វើការបិទនៅ cloud init អញ្ចឹងខ្ញុំប្រើ command sudo .clear touch ct touch បន្ទាប់មកយើង slash etc cloud init អញ្ចឹងអ្នកទាំងអស់គ្នាធ្វើការ comment តាមអ្វីដែលខ្ញុំទៅសេហ្នឹងមក cloud init .disable អូខេបន្ទាប់មកយើង enter មកអូខេកន្លែងនេះវាទាមទារយើងដាក់ password ដែលយើងបានset មិញហ្នឹងអញ្ចឹងខ្ញុំដាក់ password ដែលខ្ញុំបាននេះដាក់បាញ់មិញហ្នឹង
អានេះវាដូចគ្នាកន្លែង password ហ្នឹងវាអត់ចេញមកទេតែយើងគ្រាន់តែបញ្ចូលឲ្យបានត្រឹមត្រូវយើង enter មកអឺខេចឹងអានេះប្រហែលជាខ្ញុំសេខុសអីមួយហើយចឹងខ្ញុំធ្វើការទៅសេម្ដងទៀតសិន sudo dot clear slash etc slash cloud slash cloud dot init dot disable អូខេចឹងយើងធ្វើការ enter អូខេចឹងចាំមើលខ្ញុំដើម្បីប្រកាសថាវាមាន folder ហ្នឹងអត់ខ្ញុំសូមធ្វើការប្រើ command ls dot clear slash etc cloud enter មកអូខេចឹងអានេះពេលដែលវាចេញចេះចឹងមានន័យថាការ create folder របស់យើងហ្នឹងគឺបានជោគជ័យហើយចូលមកដល់ command ទី2របស់យើងគឺ cat slash etc slash cloud cloud slash cloud init dot disable អូខេតោះមកយើងធ្វើការ enter មកអញ្ចឹងនៅពេលដែលវាចេញចេះមានន័យថាវាចូលហើយអញ្ចឹងយើងអាច update ប្រើ command update ក៏ upgrade បានហើយអញ្ចឹងយើងធ្វើការប្រើ command sudo ដើម្បី update sudo apt update ហើយតោះមកអ្នកទាំងអស់គ្នាគ្រាន់តែចុច enter មកបានហើយអូខេអញ្ចឹងកន្លែងនេះយើងធ្វើការចាំវាមួយ plate សិនអូខេអញ្ចឹងបន្ទាប់ពីយើងប្រើ command update ហើយយើងចូលមកដល់ command upgrade ម្ដងអញ្ចឹងអាពីរ command ហ្នឹងវាខុសគ្នាអ្នកនរគ្នាអញ្ចឹង sudo upgrade ហើយអ្នកនរគ្នាកុំភ្លេចដាក់ដក y ហងតោះមកយើងenter មកប្រហែលជាខ្ញុំវាចេញ command not found ប្រហែលជាខ្ញុំសេខុសអីមួយខ្ញុំសូមធ្វើការទៅសេម្ដងទៀត sudo apt upgrade ដក y អូខេនេះវាចេញហើយapt ខ្ញុំតែសេខុស upgrade ដក y អូខេអញ្ចឹងអានេះយើងធ្វើការរងចាំវាមក plate សិនប្រហែលជារៀងចាំវារៀងយូរតិចដែរអូខេមកដល់កន្លែងនេះគឺយើងគ្រាន់តែចុច tab ទៅរកអូខេហើយយើង enter មកដល់កន្លែងនេះយើងគ្រាន់តែប្រើ command sudo shutdown ដើម្បីបិទវាដោយសារខ្ញុំបានធ្វើវារួចរាល់ហើយ sudo shutdown now អូខេតើមកអ្នកនរគ្នា enter មកអូខេអញ្ចឹងកន្លែងនេះយើងធ្វើការរងចាំវា plate សិនអូខេអញ្ចឹងកន្លែងនេះវា load power up ហើយអញ្ចឹងវីដេអូយើងមានតែប៉ុណ្្នឹងទេអរគុណលោកគ្រូជម្រាបលាអ្នកនរគ្នាជួបគ្នានៅវីដេអូក្រោយជំរាបសួរលោកគ្រូនិងសួស្តីអ្នកទាំងអស់គ្នាចឹងថ្ងៃនេះខ្ញុំមកបង្ហាញអំពីរបៀប install និង connect SSH ចឹងវីដេអូមកខ្ញុំបាន install ទៅលើកម្មវិធី Ubuntu server នៅលើ VirtualBox ហើយចឹងមកដល់វីដេអូនេះខ្ញុំសូមធ្វើការ install ទៅលើ SSH ចឹងដើម្បីយើង install ទៅលើ SSH បានយើងត្រូវកំណត់ setting វាសិននៅលើ network ចឹងមកដល់កន្លែងនេះ attach to នេះកន្លែងនេះខ្ញុំជ្រើសរើសយក brick adapter ដោយសារតែខ្ញុំប្រើវាជាប្រភេទ wireless network បន្ទាប់មកខ្ញុំធ្វើការ OK ហើយបន្ទាប់មកយើងត្រូវធ្វើការ start service វាសិនអញ្ចឹង SSH ឬក៏ secure shell ហ្នឹងយើងប្រើវាសម្រាប់ឲ្យកុំព្យូទ័រមួយទៀតហ្នឹងអាចចូលទៅគ្រប់គ្រង Ubuntu server បានដោយយើងចូល remote តាមរយៈ command line ពួកអី Ubuntu server ហ្នឹងវាអត់មាន graphic interface ដូច desktop យើងឯងចឹងយើងត្រូវប្រើ SSH ដើម្បី login និងគ្រប់គ្រងserver របស់យើងហ្នឹងចឹងអានេះយើងធ្វើការចាំវា plate សិនចឹងដំបូងយើងត្រូវ login ជាមួយនឹងuser របស់យើងសិនចឹង user ខ្ញុំឈ្មោះ Lisa និង password 123ហើយបន្ទាប់មកត្រូវupdate ទៅលើ
server របស់យើងនឹងសិនដែលយើងប្រើ command sudo apt update ដើម្បីឲ្យវាថ្មីចឹងហើយយើង enter មកតោះមកយើងវាយ password ចឹងយើងធ្វើការចាំវាសិនអញ្ចឹងវាបានធ្វើការ update រួចរាល់ហើយបន្ទាប់មកយើងធ្វើការ install ទៅលើ ASX ដែលយើងប្រើ command sudo apt install OpenSX server sudo apt install OpenSSH .server ចឹងយើង enter មកចឹងអា command SSH server ហ្នឹងវាជា command មួយដែលអាចឲ្យទទួល connection ពី machine ផ្សេងៗទៀតបានហើយតមកកន្លែងនេះយើងចុច yes មកហើយយើងធ្វើការរងចាំវាមួយ plate អញ្ចឹងបន្ទាប់ពីវាចេញចេះហើយយើងត្រូវ enable វាដើម្បីឲ្យវាបើកឲ្យវាដំណើរការបានចឹងអញ្ចឹងយើងត្រូវប្រើ command sudo system control អញ្ចឹងctl ហ្នឹងមានន័យថា system control enable អញ្ចឹងយើងធ្វើការបើកវាសិនមក enable now SSH ដែលយើងបើក enable ទៅលើ command SSH ហ្នឹងយើង enter មកអញ្ចឹងបន្ទាប់មកយើង check មើលថាវានឹងដំណើរការហើយនៅពេលដែលយើង enable ហ្នឹងអញ្ចឹងយើងប្រើ command sudo system control system control status SSH អាហ្នឹងយើង check មើលថាវា enable ហើយនៅចឹងណាអូខេអញ្ចឹងនៅពេលដែលវាចេញពណ៌បៃតងកន្លែង active running ហ្នឹងមានន័យថាការដែលយើង enable ហ្នឹងវាបានហើយអញ្ចឹងណាយើង enable វាបានជោគជ័យបានវាចេញពណ៌បៃតងកន្លែង active running ហ្នឹងអញ្ចឹងបន្ទាប់ពីយើង enable និង check មើលវាហើយយើងត្រូវ allow វាដើម្បីឲ្យ network ខាងក្រៅហ្នឹង access ចូលបានអញ្ចឹងដែលយើងប្រើ command sudo ufw sudo ufw allow ASH ចឹង command មួយហ្នឹងវាប្រើសម្រាប់អនុញ្ញាតឲ្យកុំព្យូទ័រផ្សេងអាច access ចូលមកកាន់ server របស់យើងបានចឹងយើង enter មកអូខេចឹងមកដល់កន្លែងនេះចឹងដើម្បីឲ្យគេ access ចូលបានចឹងយើងត្រូវដឹង IP address របស់ server របស់យើងសិនដែលយើងប្រើ command IPA ចឹង command IPA ហ្នឹងវាបង្ហាញ IP address របស់ machine Ubuntu server របស់យើងហ្នឹងដែលត្រូវប្រើដើម្បីឲ្យកុំព្យូទ័រផ្សេងទៀតអាចចូល remote ចូលបានចឹងណាចឹងយើងត្រូវស្គាល់ IP របស់ Ubuntu server របស់យើងសិនដែលយើងប្រើ command IPA ហ្នឹងចឹងយើង enter មកចឹងកន្លែងនេះIP របស់ខ្ញុំកន្លែង inet នេះ 127.0.0.1 ហ្នឹងគឺជា IP របស់ខ្ញុំអញ្ចឹងខ្ញុំធ្វើការបើកទៅលើ PowerShell ដើម្បីតេស្តចឹងណាចឹងដំបូងខ្ញុំធ្វើការ ping សិនទៅកាន់IP របស់ Ubuntu server ចង់ដឹងថាវាចូលឬក៏អត់ចឹងយើងប្រើ command ping 127.0.0.1 ping ទៅកាន់ IP 127.0.0.1 អញ្ចឹងនៅពេលដែលវាចេញមកចេះមានន័យថាវាស្គាល់គ្នាហើយអញ្ចឹងបន្ទាប់មកយើងធ្វើការ login ចូលដែលយើងប្រើ command SSH ហើយតមកយើងដាក់ឈ្មោះ user របស់យើងហ្នឹងហើយតមកយើងដាក់ add និងលេខ IP address របស់Ubuntu server របស់យើងហ្នឹង 127.0.0.1 តមកយើង enter មក
ok chẳng cái này việc ban connect hai tập máu dương việc đầm nạ ca bà này chẳng tập máu nhằm cho tất cả Ubuntu server bao nhóm với đời nhóm xua tha nhóm chia nạ kê chẳng á chẳng nhóm pra comment who am I ok chẳng vì score lấy à đi việc change mua user bao nhóm mày hay tập máu đi user Lisa đi hay tập máu nhóm pra comment pwd ok chẳng việc đặt ở châu slash home slash Lisa đi hay chẳng việc bài này chẳng nhóm châu tới xua nó không xua viên nó không PowerShell đó đại nhóm pra comment who am I bà việc tranh Lisa vì thử vậy chẳng mình hai chị nhóm đặt IP việc khó chẳng nhóm xong từ mở IP check mở IP đó tiết chẳng lý IP bao nhóm cứ mà rồi copy check mà rồi họng vậy check bổ muối check mà rồi bổ muối vậy bạn trời dương pra comment SSH Lisa trong server bao giờ hãy add đặt IP address bao server đó mà dương check Gmail ok chẳng là đi dương đã VI dương đã password trong môi bị bao nhóm thôi cả đã xua thành nhóm chỉ là cái who am I ok chẳng đi vì score lấy trong nhóm pra comment pwd ok chẳng là đi việc đôi khi ấy xa hậu xa đi xa đi chẳng ca access remote cho tất cả Ubuntu server dương bạn chụp chơi trong nhóm thôi cả bắt hay trong video dương mình tập bản năng tế trong nhóm thôi cả sẵn đòn viết đây dương pra comment sudo sẵn đòn nào sudo sẵn đòn nào ok trong dương trăm về một plate là bài viết thôi cả sẵn đòn ok trong đây bây giờ dương sẵn đòn hay dương ai take snapshot từ lời càng như đại dương bán thưa nó đã bay dương backup tục viên p cài nó p đại dương thưa từ một tiếp viên bánh hai trắng dương ai restore vì bạc cài ban đại dương thưa ca take snapshot giống như take snapshot này má hay dương cho lơ current state này hay dương right click vô bị thà take snapshot má cái này dương đã mua snapshot bao dương là trắng nhập đã install as chẳng dương chụp ok má chẳng video dương mình tập bản năng này trong dịp đi local con local năng nẹt tạ khnia chụp điệp số local năng số đây nẹt tạ khnia chẳng video này đã nhau vào bằng hai pi đặc biệt pra pra nơi basic comment một chấm đuốn nơi lơ Ubuntu server chẳng anh đi nhập ban get IP a đam bay dùng IP đi IP address hay tập mắt nhom thực hiện bạc từ lơ PowerShell đam bay remote cho chẳng nhom thực hiện ping từ can IP mà rồi copy check mà rồi học bảy check mà rồi bấm mối check bấm mối check mà rồi buồn hay bị tọt mà tiết nhom thực hiện pra comment SSH chua user bao giờ hãy add IP năng máu đam bay cho thực hiện Ubuntu bao giờ năng hay tập bây giờ thực hiện đã password má chẳng đi việc ban cho lấy chẳng bắt tọt má nhom năng thực hiện chập đam pra nơi comment ấy dành xong thực hiện clear sẵn chẳng comment tìm mối cứ comment who am I đại comment who am I nắng dương pra sầm rạp đăng tha user và dươngกับ pra nó chung oi kề chẳng đi user nhungกับ pra cứ home chua Lisa bắt đầu mà tiết dương pra comment pwd đại pwd nó mau bị bịa bên tha present working directory chẳng comment nó pra là bay đăng tha dương nơi directory môi này chẳng tới bắt đầu mà nhân thôi ca comment từ lơ sudo apt update chẳng năng vi thôi ca update nơi package môi trường này chẳng hay dương thôi ca vay password má hiện thờ chẳng mà đọc lại nữa đã dương xong thôi ca luôn trăm vi mà pleasant làm ở đây việc update shop chẳng á vì hiện dụ này
អូខេចឹងអានេះវាបានរួចរាល់ហើយចឹងបន្តមកទៀតខ្ញុំប្រើប្រាស់ comment sudo upgrade ម្ដងដើម្បី upgrade ចឹងអូចឹងប្រហែលជាខ្ញុំសេគេcomment ខុស sudo apt upgrade enter ចឹងកន្លែងនេះយើងធ្វើការរងចាំវាដូចគ្នាអញ្ចឹងយើងកន្លែងនេះយើងចុច yes មកហើយយើងចាំវាសិនហើយយើងចុច tab អូខេ enter អូខេអញ្ចឹងបន្តមកទៀតយើងប្រើនៅ comment touch SV2.6 ដែល comment ហ្នឹងដែរគឺtouch ហ្នឹងយើង comment ហ្នឹងប្រើសម្រាប់ create file អញ្ចឹងដែលមាន file ឈ្មោះថា SV2.6 អញ្ចឹងបន្តមកយើង enter មកបន្តមកទៀតយើងប្រើប្រាស់នៅ comment echo hello world ឥឡូវនេះគឺជា string ដែលយើងចង់ដាក់អីក៏បានដែរអញ្ចឹងខ្ញុំសូមធ្វើការដាក់ hello world v2.6 present video ចឹងអាហ្នឹងនៅពេលដែលយើង enter មកវានឹងចេញនៅ string ដែលយើងបានសរសេរនៅក្នុងហ្នឹងដែលចេញ hello world hi iv2.6 please resend video ហ្នឹងចឹង enter មកនេះចឹងវាចេញអា string ហ្នឹងហើយបន្តមកទៀតខ្ញុំធ្វើការប្រើ comment នៅ ls.l ដែល comment ហ្នឹងវាសូនៅនេះឈ្មោះ file ហើយនឹង folder ជា list អីចឹងទៅហើយបន្តមកទៀតខ្ញុំធ្វើការប្រើប្រាស់នៅ comment ls .clear .lx អាហ្នឹងវាស្តៀងទៅនឹង ls.l ដែរតែគ្រាន់ថាវាស្រួលមើលជាងចឹងទៅអ្នកកន្លែងនេះវាចេញគីឡូបៃអីចឹងវាស្រួលមើលជាងអាលើហ្នឹងហើយបន្តមកទៀតខ្ញុំធ្វើការប្រើប្រាស់នៅ comment mk នេះ mk អាហ្នឹងវាមកពីពាក្យបញ្ថា making directory ដែលអាហ្នឹង comment ហ្នឹងប្រើសម្រាប់យើង create នៅ folder អញ្ចឹងទៅអញ្ចឹងខ្ញុំធ្វើការដាក់ ivp.6 ហើយ folder អញ្ចឹងអា comment ហ្នឹងប្រើសម្រាប់ create folder អញ្ចឹងយើងធ្វើការ enter មកអូខេបន្ទាប់មកយើងចេញប៉ុណ្ណឹងគឺចប់រួចរាល់ហើយអញ្ចឹងថ្ងៃហ្នឹងវីដេអូយើងមានតែប៉ុណ្្នឹងទេអញ្ចឹងនៅពេលដែលយើងធ្វើការបញ្ចប់វាយើងត្រូវការប្រើប្រាស់នៅ comment មួយគឺ sudo shutdown ដើម្បីបិទនៅ system របស់យើងហ្នឹង sudo shutdown now អូខេអញ្ចឹងនេះវា close ហើយអញ្ចឹងវាបានទៅចប់ហើយអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអរគុណលោកគ្រូនិងជម្រាបលាអ្នកទាំងអស់គ្នាជម្រាបសួរលោកគ្រូនិងសួស្តីអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូនេះដែរខ្ញុំនឹងបង្ហាញអំពី basic comment part 2 នៅក្នុង Linux Ubuntu server អញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងបញ្យល់មួយនៅ comment ចឹងទៅអញ្ចឹងដំបូងខ្ញុំបាន get IPA ដើម្បីយកវាទៅ ping នៅក្នុង terminal អញ្ចឹងខ្ញុំសូមបើក terminal ហើយ ping ទៅកាន់ IP address ដែលយើងបាន get មិញហ្នឹងហើយបន្ទាប់មកយើងត្រូវចូលទៅកាន់ SSH add ឈ្មោះserver របស់យើងហើយ add IP address 92. ចឹងបន្ទាប់មកយើងដាក់ password របស់ server របស់យើងហ្នឹងចឹងអានេះវាចេញហើយចឹងដំបូងខ្ញុំនឹងប្រើប្រាស់នៅ comment who am I ដើម្បីសួរថា user ដែលខ្ញុំកំពុង login ហ្នឹងឈ្មោះអីគេចឹង user ដែលខ្ញុំកំពុង login ហ្នឹងឈ្មោះ Lisa ហើយបន្ទាប់មកខ្ញុំនឹងប្រើនៅ comment pwd ដែល pwd ហ្នឹងមកពាក្យពេញថា present working directory ដែលអាហ្នឹង comment ហ្នឹងប្រើដើម្បីដឹងថាយើងនឹងនៅ directory មួយណាអីចឹងអញ្ចឹងបន្ទាប់មកខ្ញុំប្រើប្រាស់នៅ comment hostname អញ្ចឹងអា hostname ហ្នឹងវានឹង show name នៅលើ computer របស់យើងហ្នឹងអញ្ចឹងខ្ញុំឈ្មោះ Ubuntu server នេះបន្ទាប់មកទៀតខ្ញុំនឹងបង្កើត file មួយដែលឈ្មោះថា file text
ចឹង touch ហ្នឹង comment ហ្នឹងសម្រាប់បង្កើត file តមកយើងដាក់file.txt ហ្នឹងគឺជាឈ្មោះ file ដែលយើងត្រូវបង្កើតបន្ទាប់មកយើង ls ដើម្បី show ឈ្មោះអីចឹងទៅហើយបន្ទាប់មកខ្ញុំនឹងបង្កើតប្រើ comment nano file .txt ចឹងអាហ្នឹងយើងប្រើសម្រាប់ទៅសេនៅក្នុង file នឹងអីចឹងចឹងមកដល់កន្លែងនេះយើងអាចទៅសេបានយើងទៅសេអីគេក៏បានដែរនៅក្នុងហ្នឹងចឹងខ្ញុំសេ Incitec Instituteចឹងបន្ទាប់ពីយើងទៅសេហើយយើងចុច Ctrl X ដើម្បីចាក់ចេញពីកន្លែងទៅសេ nano នឹងចឹងបន្ទាប់មកយើងប្រើនៅcomment cat file.txt ចឹង comment អា cat ហ្នឹងវាសូននៅ text ដែលមាននៅក្នុង file ដែលយើងបានទៅសេនៅក្នុង nano ហ្នឹងចឹងយើងប្រើ comment cat ដើម្បីចាប់វាបន្ទាប់មកយើង enter មកចឹងនេះអ្វីដែលខ្ញុំបានទៅសេមុនហ្នឹងហើយបន្ទាប់មកខ្ញុំប្រើនៅ comment mkdir ចឹង comment mkdir ហ្នឹងមកពីពេញថា making directory ដែលអា comment មួយហ្នឹងប្រើសម្រាប់យើងបង្កើត folder ចឹង mkdir ហ្នឹងបង្កើត folder ហើយបន្ទាប់មកយើងដាក់ឈ្មោះ folder ដែលយើងចង់ដាក់ចឹងខ្ញុំដាក់ dir name ហើយយើង enter មកបន្ទាប់មកទៀតយើង list វាមកមើលមកចឹងនេះ comment វានឹង load មក dir name ដែលយើងបានបង្កើត folder ហ្នឹងចឹងអាពួក នេះអីគឺជាអ្វីចាស់ៗដែលខ្ញុំបានបង្កើតទេបន្ទាប់មកទៀតយើងប្រើ comment cd dir name ចឹង comment មួយនឹងដែរប្រើសម្រាប់យើង change directory ដើម្បីចូលទៅកាន់dir name folder dir name នេះចឹងបន្ទាប់មកទៀតយើង pwd មកវានឹង show ទីតាំងដែលយើងបានឈរនៅនឹងនេះបន្ទាប់មកទៀតយើង cd dotដើម្បីចេញពី folder នឹងមួយបន្ទាប់មកទៀតយើង pwd មើលម្ដងទៀតមកចឹងនេះវាទៅចូលទៅកាន់home យើងធម្មតាវិញហើយបន្ទាប់មកយើងប្រើនៅ comment ls ដើម្បី check មើល list ឬក៏ folder អីចឹងបន្ទាប់មកទៀតខ្ញុំប្រើ comment cp file text dir name / ដើម្បី copy file នឹងទុកចឹងចឹង cp ហ្នឹងគឺជា comment មួយដែលប្រើសម្រាប់ copyអញ្ចឹងអានេះខ្ញុំទៅសេអញ្ចឹងវាមានន័យថាខ្ញុំ copy អា file ដែលឈ្មោះ txt ហ្នឹងទៅកាន់dir name នេះវិញអញ្ចឹងខ្ញុំ enter ហើយតោះមកខ្ញុំចុច ls ដើម្បី check មើលបន្ទាប់មកខ្ញុំប្រើ comment cd dir name ដើម្បីចូលទៅកាន់folder dir name ហ្នឹងអញ្ចឹងចាំមើលពេលដែលខ្ញុំចុចចឹងវានឹង change directory ចូលទៅកាន់ dir name នេះបន្ទាប់មកយើង ls list មើលដើម្បី list មើលបន្ទាប់មកទៀតយើងប្រើនៅ comment rm ដែល comment rm ហ្នឹងប្រើសម្រាប់delete file យើង remove អញ្ចឹងខ្ញុំចង់ remove file.txt អញ្ចឹងខ្ញុំ enter តោះមកខ្ញុំ list មើល remove file អញ្ចឹងខ្ញុំប្រើ comment back សិន cd enter មកហើយខ្ញុំcopy វាម្ដង ls
ចឹងអានេះវាបាន delete នៅ file ដែលឈ្មោះ txt ហ្នឹងចឹងខ្ញុំ copy file .txt ហ្នឹងដើម្បី copy វាម្ដងទៀតបន្ទាប់មកយើងប្រើនៅ comment cd dname / ដើម្បីចូលទៅកាន់folder ឈ្មោះ dname ហ្នឹង cd file ចឹងនេះវាបានចូលទៅកាន់folder dname ហ្នឹងបន្ទាប់មកយើងត្រូវការ copy file ហ្នឹងដើម្បីធ្វើជា backup នៅពេលដែលយើងមានបញ្ហានៅ file ណាមួយចឹងយើងបាន backup file ហ្នឹងទុកចឹងទៅចឹងយើងប្រើ comment cp file.txt file.txt បាក់នេះចឹងកន្លែង comment មួយហ្នឹងមានន័យថាកន្លែង cp នេះគឺយើង copy ចឹងយើង copy ពី file txt ហ្នឹងហើយយើងយកអា file txt .back នេះមានន័យថាយើង copy អា file txt ហ្នឹងដើម្បី backup ទុកចឹងយើង enter មកហើយបន្ទាប់មកទៀតយើងប្រើ command ls សម្រាប់យើង show file ចឹងអានេះយើងបានអីដែលយើងបានលិះមកមានប៉ុណ្នេះហើយបន្ទាប់មកទៀតយើងប្រើ command cat file ហ្នឹងដើម្បីយើងមើលទៅលើ text ដែលយើងបានសរសេរមុនហ្នឹងនៅក្នុង nano ហ្នឹងអញ្ចឹងយើងដាក់ cat file.txt អូខេអញ្ចឹងអានេះគឺជាអ្វីដែលខ្ញុំបានសរសេរមុនហ្នឹង City Institute នេះហើយនឹង my name ឈ្មោះរបស់ខ្ញុំគ្រប់នឹងខ្ញុំរៀនឆ្នាំទីម៉ែននៅសាលាណាអញ្ចឹងហើយបន្ទាប់មកទៀតយើងប្រើនៅ command cd វិញ cd .. ដើម្បីយើងចេញពី folder ឈ្មោះ dname ហ្នឹងចឹងឥឡូវយើងពេលយើងដែលយើងចេញហើយខ្ញុំនឹងបង្កើត folder ថ្មីមួយទៀតដែលមានឈ្មោះថា dname 2អញ្ចឹងcomment បង្កើតសម្រាប់ comment សម្រាប់បង្កើត folder ឈ្មោះmkdir ហើយតមកយើងដាក់ឈ្មោះ folder ដែលយើងចង់ដាក់មកកន្លែងនេះយើងចង់ដាក់ឈ្មោះអីគេក៏បានដែរអញ្ចឹងខ្ញុំសូមដាក់dname 2ចឹងខ្ញុំបានបង្កើត folder ថ្មីមួយហើយឈ្មោះ dname 2តមកយើង ls មើលដើម្បីមើលចឹងនេះឈ្មោះដែលខ្ញុំបានបង្កើត folder មួយហ្នឹងមិញហ្នឹង dname 2នេះហើយបន្ទាប់មកទៀតខ្ញុំនឹងលិះឲ្យមើលហើយចឹងបន្ទាប់មកខ្ញុំនឹងremove folder ហ្នឹង remove folder ដែលមានឈ្មោះថា dname 2អញ្ចឹងកន្លែង remove ហ្នឹងយើងចង់ប្រើសម្រាប់ remove file ក៏បាន remove folder ក៏បានអញ្ចឹង comment ដែលប្រើសម្រាប់remove folder ហ្នឹងយើងប្រើ rmdir ហើយបន្ទាប់មកrm ហ្នឹង remove យើង remove directory មួយណាអញ្ចឹងខ្ញុំ remove នៅ folder dname អញ្ចឹងយើងដាក់ឈ្មោះ dname folder ដែលយើងចង់ remove ហ្នឹងមកអញ្ចឹងបន្ទាប់មកខ្ញុំ ls អញ្ចឹងកន្លែងនេះវាបាត់dname 2ហ្នឹងបាត់ហើយដោយសារតែខ្ញុំបាន remove វាហើយអញ្ចឹងវាបាត់ហើយបន្ទាប់មកទៀតខ្ញុំនឹងប្រើ comment ដើម្បីបង្កើតនៅ folder ហ្នឹងម្ដងទៀតអញ្ចឹង mkdir ដដែល dir name 2អានេះខ្ញុំបង្កើតវាសារឡើងវិញអញ្ចឹងបន្ទាប់មកខ្ញុំនឹងប្រើប្រាស់ comment មួយដែលមានឈ្មោះថា rmdir.v ហើយនឹង dname ចឹងសម្រាប់ comment មួយនេះវាមានន័យថាrm.r ហ្នឹងមានន័យថា remove directory with file ហើយអា .v ហ្នឹងវានឹង show message ចឹងបន្ទាប់មកខ្ញុំនឹង enter វាមកចឹងនេះវានឹង show នៅ message ថាយើងបាន remove file ឈ្មោះអីចឹងទៅខ្ញុំ
ខ្ញុំ remove file ខុសចង់ខ្ញុំទៅ remove ម្ដងទៀតដក v dear name 2ខ្ញុំទៅ remove អា folder dear name 2នេះចឹងនេះវានឹងលុបfile ហើយវានឹងសូម message ប្រាប់យើងបន្តមកទៀតយើងនឹងប្រើប្រាស់នៅ comment rm ចឹងអានេះខ្ញុំប្រើ comment បន្តមកខ្ញុំនឹង move ប្រើ comment move ចឹង comment move យើងទៅសេកាត់ដោយ mv ហើយបន្តមកយើងដាក់ឈ្មោះ file ដែលយើងបានបង្កើតនឹងចឹងឈ្មោះ file ដែលខ្ញុំបានបង្កើតឈ្មោះ file.txt បន្តមកយើងដាក់ឈ្មោះដែលយើងចង់បដូរទៅជា file ឈ្មោះអីគេចឹងទៅចឹងអានេះខ្ញុំដូរទៅជា svp.6 .txt ចឹងmv ហ្នឹងមានន័យថាយើង move ចឹងមានន័យថា comment ម្លាញ់ហ្នឹងយើង move ពី file.txt ហ្នឹងទៅជា svp.6.txt វិញចឹងខ្ញុំ enter ហើយបន្តមកទៀតខ្ញុំនឹងសូរ list ដើម្បីបង្ហាញឲ្យមើលដោយចុច comment ls ហ្នឹងវានឹងសូរ list ឬដែលសូរ list ដែលមានដូចជា file ឬក៏ folder ដែលយើងមានហ្នឹងអញ្ចឹងអានេះវាបាន move ហើយពី svp ពី file.txt ហ្នឹងទៅជា svp.6.txt នេះហើយបន្តមកទៀតខ្ញុំនឹងប្រើប្រាស់នៅ comment cat ដើម្បីសូរ text ដែលយើងបានសរសេរចឹងខ្ញុំប្រើ comment cat svp.6.txt ចឹងនេះនៅពេលដែលយើង change ឈ្មោះ file ហើយខ្ញុំទៅចាប់ឈ្មោះ file ថ្មីដែលខ្ញុំបានបង្កើត svp.6.txt ហ្នឹងវានឹងសូរកន្លែង text ដែលយើងបានសរសេរនៅក្នុង nano ហ្នឹងចឹងអានេះមានន័យថាយើងបានmove file ហ្នឹងបានជោគជ័យហើយដោយសារដំបូងខ្ញុំបានបង្កើត file ឈ្មោះថាfile name.txt ចឹងឥឡូវខ្ញុំបាន change វាទៅជា svp.6 ចឹងនេះគឺជាអ្វីដែលខ្ញុំបានសរសេរចឹងបន្តមកទៀតខ្ញុំនឹងប្រើប្រាស់នៅ comment clear ដើម្បីបញ្ចប់នៅវីដេអូហើយវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេអរគុណលោកគ្រូនិងជម្រាបលាអ្នកទាំងអស់គ្នា
ជំរាបសួរលោកគ្រូនិងសួស្តីអ្នកទាំងអស់គ្នាចឹងវីដេអូនេះដែរខ្ញុំនឹងបង្ហាញអំពី comment Linux មួយចំនួនសម្រាប់គ្រប់គ្រងទៅលើ user ដែល user អាចបង្កើតទៅលើ user ដាក់ password ឬក៏ delete user អីចឹងអានេះខ្ញុំបាន get IPA ដើម្បីយក IP ដើម្បី test យក terminal test remote ចូលចឹងអានេះខ្ញុំបានremote ចូលទៅកាន់server របស់ខ្ញុំហើយចឹងដំបូងខ្ញុំនឹងប្រើ comment who am I ដើម្បីសួរថា user ដែលខ្ញុំកំពុងប្រើហ្នឹងឈ្មោះអីគេចឹង user ដែលខ្ញុំកំពុងប្រើហ្នឹងគឺឈ្មោះ Lisa ចឹងបន្ទាប់មកខ្ញុំប្រើ comment pwd ដើម្បីមើលថា user ដែលយើងកំពុងប្រើហ្នឹងស្ថិតនៅក្នុង directory មួយណាចឹង user ដែលយើងកំពុងប្រើស្ថិតនៅក្នុង directory /home/lisa នេះចឹងបន្ទាប់មកយើងប្រើ comment cat/etc/os.release ចឹងអា comment ហ្នឹងប្រើសម្រាប់មើលប្រភេទ Linux ដែលយើងកំពុងប្រើហ្នឹងមានអីគេខ្លះអញ្ចឹងអានេះប្រភេទ Linux ខ្ញុំកំពុងប្រើហ្នឹងមានដូចជា version ដែលយើងកំពុងប្រើនេះ version 22.04 អូខេចឹងបន្ទាប់មកខ្ញុំនឹងបង្ហាញអំពីរបៀបនៃការបង្កើត user នៅក្នុង Linux ចឹងនៅក្នុងការបង្កើត user ហ្នឹងវាមាន4វិធីដែលខ្ញុំបង្ហាញនៅក្នុងវីដេអូហ្នឹងដែល comment ទី1យើងប្រើ comment sudo user add បន្ទាប់មកយើងដាក់ឈ្មោះចឹងឈ្មោះ CTEX នេះគឺជាឈ្មោះរបស់ user ដែលយើងបង្កើតបន្ទាប់មកយើង enter មកចឹងបន្ទាប់មកយើងដាក់វាយ password Lisa របស់ខ្ញុំនេះចឹងបន្ទាប់មកយើងនឹងប្រើនៅ comment cat ដើម្បីcheck មើលថា user ហ្នឹងមានឬក៏អត់ user ដែលយើងបង្កើត CTEX នេះចឹងយើងប្រើ comment cat/etc/passwd អញ្ចឹងនេះ user ដែលយើងបង្កើតវាធ្លាក់ចូលក្នុងនេះហើយអញ្ចឹងការបង្កើត user ហ្នឹងវាមកតែ user ហើយវាបានបង្កើតនៅ home directory ទេវាបង្កើតតែ user ទៅទេអញ្ចឹងអាក្បាល1001នេះក្បាលចាប់ពី1001ឡើងហ្នឹងមានន័យថាលេខរបស់ user ដែលយើងបាន add បន្តអញ្ចឹងនៅពេលដែលយើង add user ម្ដងទៀតពេលក្រោយអញ្ចឹងវា load ទៅដល់1002 1003អញ្ចឹងហើយអា user ក្បាល1000នេះ1000ហ្នឹងគឺលេខរបស់ user admin របស់យើង Lisa នេះហើយក្រៅពីហ្នឹងគឺជាលេខរបស់ system ក្នុង Linux អីចឹងបន្ទាប់មកខ្ញុំប្រើ comment cd/home ដើម្បី check មើលអញ្ចឹងវាអត់មាន directory របស់CTEX ទេវាមានតែ directory របស់ admin Lisa ហ្នឹងទេអញ្ចឹងបន្ទាប់មកខ្ញុំ ls ដើម្បី list មើលអញ្ចឹងនេះវាមានតែ Lisa ទេវាអា CTEX ដែលយើងបានបង្កើតមុនហ្នឹងវាអត់បាន load ចូលទេបន្ទាប់មកខ្ញុំប្រើ comment user តោះយើង cd ថយក្រោយសិនហើយបន្ទាប់មកយើងលុបនៅ user ដែលយើងបានបង្កើត CTEX មិញហ្នឹងដែលយើងប្រើ comment sudo user del sudo user del ហើយបន្ទាប់មកយើងដាក់ឈ្មោះuser ដែលយើងបានបង្កើតមិញហ្នឹងមកអូខេបន្ទាប់មកយើងអាចcheck មើលវាម្ដងទៀតថាវាបាន delete ហើយនៅយើងប្រើ comment cat នេះ cat etc pass pwd នេះអញ្ចឹងអា user ដែលយើងបាន add CTEX មិញហ្នឹងវាបានបាត់ហើយអញ្ចឹងបន្ទាប់មកអញ្ចឹងបន្ទាប់មកទៀតខ្ញុំនឹងបង្ហាញអំពីការបង្កើតទៅលើ user នៅវិធីសាស្ត្រទី2ដែលយើងប្រើ comment sudo user add .m ហើយនឹងឈ្មោះ folder ដែលឈ្មោះ user ដែលយើងត្រូវបង្កើតអញ្ចឹងខ្ញុំបានដាក់ឈ្មោះ CTEX អញ្ចឹងអា comment sudo user add .m CTEX ហ្នឹងវាដូចតែអាការដែលយើងបង្កើត user មិនដែរទេគ្រាន់តែអាបង្កើតដែលយើងដាក់ .m នេះវាមាន home directory នៅក្នុងហ្នឹងមកមួយអញ្ចឹងណាតោះមកយើងអាច cat មើលវាបាន
អញ្ចឹងនេះវាមកឲ្យនេះCTEC នេះ user ដែលយើងបានបង្កើតហ្នឹងហើយបន្ទាប់មកយើង list មើលវាមកដើម្បីមើល list ដែលមានយើងប្រើ command cd ចូលទៅកាន់ home សិននេះហើយចាំយើង list អញ្ចឹងនេះវាមកហើយអញ្ចឹងវាមកទាំងhome directory ដែលយើងបានបង្កើត user មិញហ្នឹងអញ្ចឹងអាហ្នឹងបានមួយទៀតហើយបង្កើត user ដែលប្រើ .m ហ្នឹងហើយបន្ទាប់មកទៀតយើង switch ចូលទៅកាន់ user CTEC ហ្នឹងអញ្ចឹងយើងប្រើ command su ដើម្បី switch អញ្ចឹងយើងដាក់ su CTEC មកអញ្ចឹងយើងដាក់ password សិនទើបយើងចូលបានអូខេអញ្ចឹងអានេះវាដាក់su authentication failure អញ្ចឹងមានន័យថាមកពីយើងមិញហ្នឹងយើងអត់ទាន់បានប្រើ command សម្រាប់ដាក់ password ទេអញ្ចឹងបានវា load failure ហ្នឹងមកអញ្ចឹងយើងធ្វើការប្រើ command សម្រាប់ដាក់ password សិនមកយើងចុចsudo passwd ctec អញ្ចឹងយើងដាក់ password អាហ្នឹង password របស់ user ctec អញ្ចឹងនេះ password វាបាន update success ហើយបន្ទាប់មកយើងអាច switch ទៅកាន់ user ហ្នឹងបានហើយ user ctec ហ្នឹងដែលយើងប្រើ command su /ctec នេះអញ្ចឹងយើងដាក់ password មកអូខេអញ្ចឹងអានេះវាចូលបានហើយអញ្ចឹងយើងអាចប្រើ command ដូចជា who am I ដើម្បីសួរថាយើងនៅក្នុងប្រើ user មួយណាអញ្ចឹងនេះ user ctec អញ្ចឹងយើងបាន switch វាបានហើយយើងអាច pwd ដើម្បីមើលdirectory ដែលយើងកំពុងនៅហ្នឹងឥឡូវយើងអាចសាកបង្កើតនៅ file ឬក៏អីដែលយើងចង់បង្កើតវាអញ្ចឹងណាអញ្ចឹងដើម្បីបង្កើត file បានយើងប្រើនៅ command touch ហ្នឹងប្រើដើម្បីបង្កើត file អញ្ចឹងខ្ញុំបង្កើត file touch.ctec នេះអញ្ចឹងខ្ញុំ ls មើលអញ្ចឹងនេះctec នេះគឺជា file ដែលយើងបានបង្កើតហ្នឹងបន្ទាប់មកទៀតយើង cd វាទៅកាន់ home home cd/ctec ជាមួយខ្ញុំ touch អាត file ម្ដងទៀត ctec.txt អូខេអញ្ចឹងអានេះខ្ញុំបានបង្កើត file ហើយឈ្មោះថា ctec.txt តបមកឥឡូវយើង switch ទៅកាន់ user admin វិញដែលយើងប្រើនៅ command su ដូចគ្នាអញ្ចឹងដើម្បី switch ទៅកាន់user admin អញ្ចឹងយើង su ទៅរក Lisa តបមកដាក់ password ហើយតបមកយើង cd វាចេញសិនមកតបមកយើងអាចសួរ command who am I ម្ដងទៀតថាយើងដើម្បីប្រកាសថាយើងជាណាគេអញ្ចឹងនេះអញ្ចឹងយើងបាន switch ជោគជ័យទៅកាន់ Lisa វិញហើយអញ្ចឹងបន្ទាប់មកយើងប្រើនៅ command delete នៅ user ហ្នឹងវិធី delete មួយទៀតអញ្ចឹងយើងប្រើ command sudo user del ហើយតមកឈ្មោះ user អញ្ចឹងកន្លែងនេះមានន័យថាយើងអត់ទាន់បាន delete វាជោគជ័យទេយើង delete បានតែ ctec ហ្នឹងទេតែ service មួយចំនួនវាកំពុងប្រើអញ្ចឹងយើងអត់ទាន់បានdelete ទេដោយសារតែមាន user គេកំពុងប្រើអញ្ចឹងយើងត្រូវ kill វាសិនដើម្បីយើង delete វាបានអញ្ចឹងបន្ទាប់មកយើងប្រើនៅ command kill វាមក kill sudo kill ដក 9 ហើយបន្ទាប់មកយើងយក ID របស់អាឡៃនេះអញ្ចឹង15
29ដើម្បី kill វាអញ្ចឹងតែហើយបន្ទាប់មកកន្លែងនេះយើងចុច enter មកអញ្ចឹងកន្លែងនេះវាបាន log out ហើយដោយសារយើង kill វាអញ្ចឹងយើង log out យើង log out អញ្ចឹងយើងចូលម្ដងទៀតមក connect SSH ម្ដងទៀត SSH Lisa add IP ដែលយើង ping មកពី VirtualBox 192.168.6.101 អូខេអញ្ចឹងយើងចូលបានហើយដាក់ password មកអូខេអញ្ចឹងមកដល់កន្លែងនេះយើង clear វាមកអញ្ចឹងclear គ្រាន់តែយើងចុច control L ទៅបានហើយមិនចាំបាច់ទៅ say clear ទេអូខេអញ្ចឹងបន្ទាប់មកទៀតខ្ញុំ connect cat មើលសិនថាមានអីក្នុងហ្នឹងខ្លះ etc/passwd អូខេអញ្ចឹងនេះឈ្មោះ CTEC អញ្ចឹងយើងមានឈ្មោះ CTEC ហ្នឹងយើងចូលមកកាន់ CTEC ហ្នឹងទៅតោះមកយើងប្រើនៅ comment delete ដើម្បី delete user CTEC នេះចេញអញ្ចឹងយើងប្រើ sudo user there CTEC ចឹងបន្ទាប់មកខ្ញុំ cat វាម្ដងទៀតដើម្បី check មើល cat etc passwd អូខ្ញុំសរសេរខុសអញ្ចឹងនេះខ្ញុំបានលុប user ហើយអញ្ចឹងយើងអាច cat មើលវាម្ដងទៀតនេះមកអញ្ចឹងការដែលយើង delete ហ្នឹងវា delete បានតែ user ហ្នឹងឯងវាអត់បាន delete ទាំង home directory ទេដោយសារយើងបង្កើតមិញហ្នឹងយើងមាន user ហើយនៅមាន home directory វាបានវាអត់អាចអញ្ចឹងយើងចូលទៅកាន់ cd/home ls មើលមកនេះអញ្ចឹងដើម្បីយើងអញ្ចឹងយើងត្រូវលុបCTEC នឹងចោលអញ្ចឹងដើម្បីលុបបានយើងប្រើនៅ command sudo rm.rvf ហើយចាំមកឈ្មោះ user ដែលយើងចង់ delete អញ្ចឹងអានេះវាបាន remove ទាំងអស់អញ្ចឹងនៅក្នុងពេលដែលយើងប្រើនៅ command rm.rvf ហ្នឹងនៅក្នុង CTEC ហ្នឹងវាមាន directory អីគេខ្លះនៅក្នុងហ្នឹងវា delete ទៅទាំងអស់ហ្មងអញ្ចឹងខ្ញុំអាច ls មើលបាននេះអញ្ចឹងវាបានលុបCTEC នឹងចោលបាត់ហើយបន្តមកទៀតយើងថយមក cd ចឹងបន្ទាប់ពីបញ្ចប់ទី2ហើយឥឡូវចូលមកដល់ទី3វិធីសាស្ត្រទី3អញ្ចឹងវិធីសាស្ត្រទី3នៃការបង្កើត user ហ្នឹងយើងប្រើនៅ command user sudo ច្រឡំ sudo user add ដូចគ្នា user add .m.s/bin/base តោះមកដាក់ឈ្មោះ user តោះមកយើង cat វាមើលមកអូខេអញ្ចឹងអានេះយើងបានបង្កើតuser ហើយតែវាម្ដងនេះវាមាន bin/bin/bash អីហ្នឹងចឹងបន្ទាប់មកយើងថយវាទៅវិញថយចូលទៅកាន់ cd/home នេះls មកនេះចឹងយើងបង្កើតបានហើយនេះយើងថយតិចsudo pass ចឹង command នេះយើងប្រើសម្រាប់ដាក់ password ទៅលើ user ហ្នឹងចឹងដាក់ password មកអូខេចឹងដាក់ password បានជោគជ័យហើយបន្តមកទៀតយើងអាច pwd មើលបានយើងស្ថិតនៅ directory ណាចឹងនេះចឹងយើងស្ថិតនៅក្នុង directory home/lisa នេះ
ចឹងវាខុសហើយយើងអាច switch ទៅកាន់ចូលទៅកាន់ Suitex Flex Switch ចឹងវានៅយើងនៅ home Lisa ឡើយចឹងយើងស៊ូទៅកាន់Suitex មកហើយដាក់ password អញ្ចឹងតមកយើង pwd ដើម្បី check មើលថាយើង directory មួយណាចឹងឈប់ខ្ញុំសួរ who am I សិនអូខេចឹងអានេះខ្ញុំបាននៅស្ថិតនៅក្នុងuser Suitex ចឹងដើម្បី switch ទៅកាន់ admin វិញបានយើងគ្រាន់តែប្រើ command ស៊ូដូចគ្នាដាក់ឈ្មោះ Lisa មកហើយដាក់ password យើងស៊ូវាម្ដងទៀត who am I ចឹងនេះខ្ញុំបាន switch ទៅកាន់ Lisa ហើយឥឡូវខ្ញុំមកបង្កើតនៅវិធីសាស្ត្រចុងក្រោយដែលស្រួលជាងគេគឺយើងប្រើនៅ command sudo add user ចឹងអានេះវាខុសប្លែកពីគេមុនហ្នឹងយើងប្រើ command user ហើយបាន add អីចឹងអានេះយើងដាក់ sudo ហើយ add user ហើយបន្ទាប់មកយើងដាក់ឈ្មោះដែលយើងចង់បានហ្នឹងតោះមកខ្ញុំចឹងខ្ញុំដាក់ឈ្មោះ Suitex Lisa មកអូខេចឹងអានេះវាកំពុងតែបង្កើតឲ្យយើងហើយបន្ទាប់មកនៅក្នុងវិធីសាស្ត្រចុងក្រោយនេះវាមានឲ្យយើងដាក់ password ស្រេចហ្មងអត់ចាំបាច់ប្រើ command នេះហើយចឹងដាក់ password មកអូខេកន្លែងនេះវាឲ្យយើងដាក់ឈ្មោះ full name អីចឹងខ្ញុំដាក់ឈ្មោះ Sekim Lisa ហើយ room number ខ្ញុំអត់មានទេចឹងយើង enter មក work phone ក៏អត់មានដែរ enter ទៀតមកនេះ enter ទៀតចឹងនេះវាសួរមានអីផ្សេងទៀតអត់ចឹងខ្ញុំអត់មានទេខ្ញុំចុច enter ទៀតចឹងកន្លែងនេះវាសួរថាព័ត៌មានដែលយើងបានបញ្ចូលហ្នឹងត្រូវអស់ហើយមែនបើត្រូវយើងចុច yes ទៅអូខេបន្ទាប់មកខ្ញុំប្រើ command ដើម្បីចាប់វាមើលចឹងប្រើ command cat/etc/plus wd អញ្ចឹងនេះខ្ញុំបានបង្កើត user ហើយ Suitex Lisa នេះអញ្ចឹងបន្ទាប់មកទៀតខ្ញុំ switch ទៅកាន់ user ហ្នឹងដើម្បី switch ទៅកាន់ user ហ្នឹងបានយើងប្រើ command su Suitex Lisa តោះមកយើងសួរ who am I មកថាយើងជាណាគេអញ្ចឹងនេះយើងបានចូលទៅកាន់ user Suitex Lisa ហ្នឹងហើយបន្ទាប់មកទៀតយើង pwd មកដើម្បីមើលយើងស្ថិតនៅក្នុង directory មួយណាហើយបន្ទាប់មកយើងចុច cd/home ដើម្បីចូលទៅកាន់ home ls មើលមកអញ្ចឹងនេះយើងបានចូលទៅកាន់ directory របស់ Suitex Lisa ហ្នឹងហើយបន្ទាប់មកទៀតយើងអាច create file create អីបាននៅក្នុងហ្នឹងដូចគ្នាអញ្ចឹងខ្ញុំសាក create file ខ្ញុំដាក់ create suitex.tet អញ្ចឹងខ្ញុំ ls មើលអូចាំតិច touch cannot permission deny អញ្ចឹងនេះខ្ញុំមិញដោយសារតែខ្ញុំអត់បានចូលទៅកាន់ directory របស់ Suitex.lisa នេះអញ្ចឹងបន្ទាប់ពីខ្ញុំចូលហើយខ្ញុំអាចបង្កើត file បានអីធម្មតានេះ file ដែលខ្ញុំបានបង្កើតឈ្មោះ Suitex.tet នេះអញ្ចឹងនៅក្នុងcomment ចុងក្រោយហ្នឹងយើងច្រឡំនៅក្នុង user ហ្នឹងយើងអត់អាចតេស្តដោយប្រើ command sudo បានទេcommand sudo ហ្នឹងវាប្រើបានតែនៅក្នុង user ដែលជា admin Lisa ទេបានអាចប្រើ sudo បានអញ្ចឹងខ្ញុំសេះតេស្តសាកមើល sudo user add អញ្ចឹងយើងដាក់ឈ្មោះមកចានេះខ្ញុំដាក់តេស្តអញ្ចឹងនេះSuitex Lisa is not in the sudo file អញ្ចឹងមានន័យថា Suitex.lisa ហ្នឹងមិនមែនជា user admin ទេអញ្ចឹងអត់អាចបង្កើតនៅប្រើនៅ command sudo បានទេអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេអញ្ចឹងផ្លេចថានៅដើម្បីចាក់ចេញពីអាហ្នឹងបាន switch វាបានស្រួលអញ្ចឹងយើងប្រើនៅ command easy អត់ដូចអាមុនយើងប្រើ command ញ៉ៃទេអានេះដើម្បីចង់ទៅ user admin វិញយើងគ្រាន់តែប្រើនៅ command easy ទៅបានហើយតោះមកយើង who am I មក
ចឹងនេះយើងចូលទៅកាន់លីសាវិញហើយចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេអរគុណលោកគ្រូនិងជំរាបលាបាយបាយ